អុកខ្លាំងហ៎ខ្ចាប់ទេទីខ្ចុំទីចាប់ចាប់តែអីបិចបិចខ្ញុំវត្តទៅជាប់ដល់នឹងអត់ចាប់កាមអីទេស្មានថានេះដូហ្វីនអីទៅចាំបិទអង្យ៉ាមិនខ្លាចវានេះទេវាមិនដាទីដោះទឹកទេបាទចុះផ្លែកោវាមិនអីទេចុះផ្លែលឿនណែមើលតាទូចុះចាប់ជីកូនផាទេជប់ធួងយ៉ាតិចធួងយ៉ាតិចបានខៅតែមិនឡាបានតូចទៅដល់ក្រោយហ៎ហ៎មកផ្លែហ៎ជប់ច្រាមផ្លែណាមិនអាចជួយបានទេគេត្រូវស្លាប់ហើយវិញ